OK លោកសួស្តីអ្នកទាំងអស់គ្នាសូមមកកាន់សក្ខីមេកា One Piece របស់យើងបន្តទៀតបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះកុំភ្លេចចុច Like Subscribe និង Comment ម្នាក់មួយផងសាច់រឿងមកចាប់ផ្ដើមឡើងនៅឯបាសពេលនេះកំពុងតែមានចលាចលបានកាត់ឡើងភ្លើងកំពុងតែឆេះរីឯសត្វយក្សមួយចំនួនត្រូវបានគេសម្លាប់ពេលនោះមានយក្សពីរនាក់បាននិយាយថាទន្សាយយក្សមួយក្បាលដែលមានហាសនាមថាអ៊ីកត្រូវបានគេសម្លាប់ហើយបានស្រែកទាំងភ័យខ្លាចថាវានៅមានជីវិតយើងមិនដឹងទេថាពួកគេសម្លាប់ទៅលើអ្វីនោះឡើយ មកមើលណាមីនៅវិញទើបនៅពីស្លាប់មិនដឹងថាខ្លួននាងនៅទីណាឡើយហើយណាមីបានស្រែកហៅគ្នារបស់នាងដទៃទៀតដើរបណ្ដាស្រែកបណ្ដាស្រាប់តែបានទៅជួបនឹងកបមាយាមួយក្បាលបន្ទាប់ពីរត់កើតបានបន្តិចណាមីបានទៅជួបជាមួយនឹងអ៊ឺសបដែលពេលនេះក៏ត្រូវបានឆ្មាយាមួយក្បាលកំពុងតែខាំអស់ជំរឿណាមីបានបាញ់សន្ទះទៅកាន់សត្វទាំងពីរតែវាមិនបានបង្កបញ្ហាធ្ងន់ធ្ងរនោះទេហើយក៏រត់ចេញទៅជាមួយនឹងអ៊ឺសបមិនបានប្រមាណពួកគេបានរត់ទៅដល់ផ្លូវតអ៊ឺសបនិយាយថាមិនបាច់ភ័យទេសត្វទាំងអស់នេះសុទ្ធតែជាកម្មពំផ្នែកទេវាមិនដែលមានសត្វណាធំចឹងទេខ្លាច បន្ទាប់ពីស៊ីមកកំភ្លៀងហើយពួកគេបានធ្លាក់ចុះទៅក្រោមចង្រៃអីចេញពីឆ្មាមកជួបតោតោនោះរៀបនឹងខាងពួកគេទៅហើយវារៈបរោះជីសេសទាំង3ទៅដល់ទីណាចង្រៃទីហ្នឹងលូហ្វីសូរ៉ូនិងសាន់ជីក៏បានមកដល់ហើយបានវិបហាជួយសង្គ្រោះពួកគេបានសម្រេចលូហ្វីនិយាយថានៃសត្វឆ្មាហ្នឹងក៏អត់ស៊ីទេទន្សាយយ៉ាដុតម៉េងទៅឆ្ងាញ់ក៏ទៅស៊ីទៅហើយក៏ដល់ស្វែងរកទុកទេអេសត្វខ្មុំមកសបុកនោះល្អដល់ហើយទុកវាមានជីវជាតិណាធម្មជាតិសុទ្ធសិនហ្មងយីបើអបកាចោអញភ័យចងប់ហើយវាធ្វើធម្មតាតកើត តាមការនិយាយរបស់ពួកគេបានឲ្យដឹងថាពួកគេបានមកដល់ទីនេះនៅកន្លែងផ្សេងៗគ្នាហើយដោយសារតែពួកគេមិនមែនជាមនុស្សធម្មតាទៅដល់ទីណាផ្អាទីហ្នឹងហើយពួកគេក៏បានរកគ្នាឃើញតាមការសន្និដ្ឋានរបស់ឧសពក៏គាត់ថាទីនេះគឺជាអេបាតែគាត់ថាទឹកដីអេបាមានសត្វតាយៈរស់នៅហើយមានសម្លៀកបំពាក់តូចៗសម្រាប់ពួកគេមកពីណាហើយពួកគេក៏សម្រេចចិត្តនឹងទៅទីក្រុងដើម្បីស្វែងរកព័ត៌មានបន្ថែមមិនឯងគ្នាបណ្ដាពួកគេសង្កត់ថានឹងបានជួបទីគ្នាដទៃទៀតរបស់ពួកគេនៅឯទីក្រុងបានបន្តិចពួកគេបានជួបជាមួយនឹងកេស្តាម្នាក់ដែលមានជាជំនាញជាសត្វកណ្ដូប ក៏បានសួរថាតើពួកគេគឺជាអ្នកខាងក្រៅទៅតែចូលមកទៅដីនេះមែនដែរឬទេគ្នាគ្នារបស់លោកហ្វីវិញក៏តែគេគេភ្លាមសួរភ្លាមពួកឯងណាគេពេលនេះពួកគេនៅទីណាហើយមានដឹងទេថាគ្នាគ្នារបស់ពួកគេនៅឯណាយីពួកនេះពួកឯងប្រញាប់ទៅណាពូគ្មានពេលទេពូពងប្រញាប់ផងពូអាចប្រាប់ពួកឯងបានថាទីនេះគឺជាទឹកដី The Sun God ឬអាចហៅថា The Land of God ពូមានភារកិច្ចបំរើលោកម្ចាស់អេស្កានៅប្រាសាទចិត្តនេះពូអានៅប្រាសាទចិត្តហ្នឹងមានមនុស្សដែរមែនមានណាអាសត្វឆ្មាតើពូយឺពេលតិចហើយឡើងតលវរឿង The Eagle ត្រូវបានចេះស្រាប់នៅចិត្តទីក្រុងឯណោះពូអើយសុំទោសផងនេះកំត់នៅស្ងៀមតែបើពួកឯងឃ្លានទៅដល់ទីក្នុងទីក្រុងទៅពូទៅសិនហើយមើលទៅអ្នកដល់គាត់វាប្រហែលឃ្លានហើយតែហាមណាកុំទៅចិត្តប្រាសាទដោយសារគាត់អីទីហ៊ាននៅទីនោះក៏កាលណាប្រចាំអស់ជីវិតទៅអូវេបកាយកុំទៅលោកពូអាបើសិនជាពួកឯងទៅឃើញមានអីចម្លែកសុំទោសផងណាអូមិនអីទេមិនអីទេចុះមិនណានៅអំផ្លាញហ្នឹង បន្ទាប់ពីលូហ្វីទៅទៅបានបន្តិចក៏បានទៅបកនឹងរបាំងមួយហើយបានបណ្ដាឲ្យបាយបន្ទាប់ពីពួកគេសង្កេតបានមួយផ្លែតការពិតពួកគេពេលនេះស្ថិតនៅក្នុងទ្រុងមួយតែប៉ុណ្ណោះហើយពួកគេក៏បានទៅជួបជាមួយនឹង Chopper នៅឯខាងក្រៅទ្រុងផងដែរពួកគេសន្ទនាគ្នាបានបន្តិចហើយសន្មតថាមានយ៉ាម្នាក់បានធ្វើរឿងមួយនេះយ៉ានោះបានយកមនុស្សនិងសត្វដាក់ចូលទៅក្នុងទ្រុងហើយបង្កើតជាពិភពលោក Spider-Man ដើម្បីឲ្យពួកគេរស់នៅសូម្បីតែសម្លៀកបំពាក់របស់ពួកគេក៏ត្រូវបានបង្កើតនិងប្រូឲ្យដែរយ៉ានេះរកចេណាអស់សេណាមីហើយហើយពួកគេក៏សម្រេចចិត្តទៅកាន់ទីក្រុងដើម្បីស្វែងរកព័ត៌មានបន្ថែម ណៃទេតែសំបីមួយនេះសិនពេលនោះស្រាប់តែមានសត្វជាប្រមាណក្បាលមកម្លោពតពួកគេសៃរើក្បាលកតកម្មរំនាក់តែតាំងខ្លួនគឺជាសានកនោះឯងបានណាតកម្មបន្ទប់របស់លោកហ្វីដែលកំពុងទៅនៅពេលគាត់បើកទ្វារមកបានឃើញថាបន្ទប់ពេលនេះញ៉ៃៗជាខ្លាំងលោកហ្វីកំពុងតែប្រយុទ្ធជាមួយនឹងសត្វជាទាំងនោះពេលក្រុងលោកហ្វីឃើញបែបនេះក៏សមាជិកថាដកថយសិនហើយក៏រត់ចូលទៅកាន់ពិភពលោកសម្រាប់មិត្តនោះវិញនឹងបានជួបជាមួយនឹងឆ្មាយៈដែលពួកគេវាយកាលពីមុនដំបូងវាក៏បានរត់គេចខ្លួនទៅជាមួយនឹងក្រុមលោកហ្វីមានបំណងរត់គំរូផ្នែកខាងក្រោយនៃត្រង់នោះតែម្ដង ហើយពេលនោះ The Sun God បានបើកទ្វារធ្វើដំណើរចូលទៅកាន់បន្ទប់ស្បនិមិត្តមួយនោះនិងបាននិយាយថាអេស្រហេតពួកឯងប្រញាប់ទៅណាពួកឯងបានបំផ្លាញកន្លែងរបស់យើងនិងសិទ្ធិចិញ្ចឹមរបស់យើងកុំទាន់ទៅណាសងលុយយើងសិនមកកម្មការក្រុមរបស់ Luffy វិញពួកគេបានសន្ទនាគ្នាថាប្រកាសណាស់នេះគ្រាន់តែជាបន្ទប់មួយតែប៉ុណ្ណោះវាមិនធំសម្រាប់ពួកគេតែវាធម្មតាណាស់សម្រាប់ជាពពកនៅលើមេឃគ្រាន់តែជាកបាសតែប៉ុណ្ណោះពីដានចឹងជាទាំងអស់សុទ្ធតែជាកញ្ចក់ទៅធ្វើឲ្យពួកគេមើលឃើញតែឆាយដែលកន្ទុយភ្នែកបន្តិចទៀតពួកគេនឹងទៅដល់ផ្នែកខាងក្រៅនៃបន្ទប់ហើយនេះគឺជាគ្រោងនៃបន្ទប់សវណ្ណនិមិត្តមួយនេះតែចង្រៃអី The Sun God បានតាមទាន់ពួកគេហើយក៏បានប្រើនៅដំបងវេទមន្តដ៏អស្ចារ្យរបស់គាត់នោះគឺវាគ្រាន់តែជាដំបងមានសំណាញ់តែប៉ុណ្ណោះហើយបានធ្វើការចាប់ទៅកាន់ពួកគេប៉ុន្តែប៉ះជាមួយយ៉ាងណាមិនប៉ះប៉ះជាមួយនឹងមនុស្សម្ហាអស្ចារ្យមហាលុបផ្លោះសូរ៉ូបានកើតសំណាញ់នោះហើយអេសខេតក៏បាននាំពួកគេលោតចេញទៅខាងក្រៅបានសម្រេចរីឯមនុស្សនៅទីនោះបាននិយាយថាអោអាទិទេពនៃព្រះអាទិត្យអាទិទេពដ៏អស្ចារ្យដែលសានក៏ថាបោពួកគេមានដំណើរអាក្រក់មួយប្រាប់ទៅកាន់លោកដេក៏ត្រូវបានរកឃើញថាស្លាប់កាលពីព្រឹកមិញនេះបាត់ទៅហើយយ៉ាអត់ទេវាមិនអាចទៅរួចទេវាជាទន្សាយស៊ីសាច់ដល់កាយសាហាវអោខ្សែដល់ពណ៌ចរាញ់របស់ខ្ញុំអើយមើលទៅខ្ញុំមើលងាយពួកគេពេកហើយ ព្រោះទៅនេះគឺជាវិធីដំណើរការនៃពិភពលោកដែលខ្ញុំបានបង្កើតវាគ្មានការគ្រប់គ្រងនោះទេអំពើអាក្រក់បានកើតឡើងហើយក៏មានហេរ៉ូចេញមុខមកជួយសង្គ្រោះនេះហើយគឺជាភាពទាក់ទាញនៃតុក្កតាតូចៗរបស់គាត់ហើយរ៉េនឯងអាចគោរពទៅកាន់ពួកគេបានតែខ្ញុំមិនអាចនោះទេអោតុក្កតាតូចៗរបស់ខ្ញុំអើយពួកឯងខំប្រឹងប្រយុទ្ធឆាំងនឹងវាសនាវាគឺជារឿងដ៏អស្ចារ្យដែលមិនធ្លាប់មានផ្នែកមួយនៃពិភពលោកគឺជាការអស់សង្ឃឹមហើយផ្នែកមួយទៀតនៃប្រវត្តិសាស្ត្រគឺជាការខកចិត្តហើយបើសិនជាអ្នកទាំងគ្នាស្ដាប់មិនយល់ក៏មិនដែរព្រោះខ្ញុំក៏មិនយល់ដែរសង្ខេបប្រចាំទៅក៏ចង់បានន័យថាគាត់គឺជាជាគ្មានហេតុផលអីដែលគាត់ទៅគោរពឲ្យតម្លៃមនុស្សតូចៗធម្មតាដោយទៅនឹងហារ៉េននោះទេពួកគេត្រឹមតែជាតុក្កតាតូចៗសម្រាប់គាត់លេងជាមួយតែប៉ុណ្ណោះ ហាផ្នែកមួយនៃលោកនិងផ្នែកមួយនៃប្រវត្តិសាស្ត្រហ្នឹងក៏ចង់បានន័យថាផ្នែកខាងក្រៅនៃបន្ទប់ស្ពាននិម្មិតមួយនេះវាមិនមែនជាកញ្ចក់តែមួយជាន់ដោយផ្នែកខាងមុខនោះទេតែវាគឺជាជញ្ជាំងដ៏ក្រាស់ប្រៀបបានដូចជាសត្វសំោចចង់វាយកម្ទេចជញ្ជាំងរបស់មនុស្សអញ្ចឹងដូច្នេះហើយក្រុមរបស់លូហ្វីមិនបាច់ខំប្រឹងនោះទេខំតែណាបានត្រឹមតែការបរាជ័យនិងខកចិត្តតែប៉ុណ្ណោះងាកមកមើលណាមានឯវិញនាងមានការធុញនៅអាប៉ែនេះជាខ្លាំងនិយាយបែកបែកការពិតពួកគេដឹងតាំងពីដំបូងមកម្លេះថាអាប៉ែមួយនេះគឺគ្រាន់តែជាយក្សម្នាក់តែប៉ុណ្ណោះដោយសារតែពួកគេមិនចង់បង្កបញ្ហាជាមួយនឹងយក្សដូច្នេះហើយបានជាពួកគេមិនបរាដៅអាប៉ែនោះចេញប៉ុន្តែដោយសារតែអាប៉ែនេះបែកខ្លាំងពេកកែលឡើងមិនទៅរកទៅក៏ដឹងដែរចឹងហើយណាមីក៏បានសួរទៅកាន់ឧសភថាតើបាតវៈហេតុដែលបង្កឡើងដោយគ្រោះធម្មជាតិដូចជាតែបាញ់ឯហ្នឹងតើវាអាចចាត់ទុកថាជាកំហុសរបស់ណានាម្នាក់បានដែរទេឧសភក៏បានឆ្លើយថាវាមិនអីទេ ល្អណាស់ចឹងបាញ់អាប៉ែឡើងមួយសិនហើយចាំប្រាប់គេថាវាគ្រាន់តែជាគ្រោះធម្មជាតិតែប៉ុណ្ណោះតែអាប៉ែនេះវិញមកគិតពីរឿងមុននេះបន្តិចសត្វកែមួយក្បាលរបស់គាត់បានតែចាប់យកទូសានីយកមកឲ្យគាត់ហើយនៅក្នុងតុនោះគឺជាក្រុមរបស់លូហ្វីនេះឯងហើយគាត់បានលើថាហារ៉ាដេនបានលះបង់ភាពថ្លៃថ្នូររបស់គាត់ហើយទៅគោរពមនុស្សទាំងនេះតែក្នុងនាមគាត់គឺជាសមាជិកចៅសមុទ្រចំនួនថ្មីគឺជាអ្នកចម្បាំងដ៏មានអានុភាពរបស់អេបាប៉ុណ្ណឹងមិនធ្វើបែបនេះឡើយហើយគាត់ក៏បានបែកកណិតនៅឃើញរឿងអាក្រក់មួយទៅគឺបាញ់ថ្នាំស្លាប់ឲ្យពួកគេថែម ហើយយកពួកគេទៅដាក់ក្នុងពិភពលោកស្វែងនិម្មិតដែលគាត់បានបង្កើតដល់ពេលដែលពួកគេក្រោកឡើងបានឃើញថាគាត់គឺជាសានកតពួកគេនឹងក្លាយទៅជានៅបម្រើរបស់គាត់ហើយអាបែបមួយនេះក៏ជា fan របស់ណាមីផងដែរមើលទឹកមុខរបស់គាត់ទៅក៏ដឹងថារោគចិត្តប៉ុណ្ណាដោយអ្នកលិតដែលកំពុងមើលចឹងត្រឡប់មកកាន់ពិភពលោកប៉ុន្តែនេះវិញបន្ទាប់ពីការកាត់បានបញ្ចប់ក៏មានប្រពន្ធជាច្រើនប្រពគ្នាខ្មៅងងឹតហើយវាគេស្នាដៃរបស់ណាមីមើលទៅកាន់មុខរបស់នាងក៏ដឹងថាស្រឡាញ់អាប៉ែនេះស្ទើរលើកទៅហើយ យកនាងមកដាក់នៅក្នុងពិភពលោកស្បានិមិត្តមួយនេះមិនសូវអីទេងុំចិត្តល្អដល់សម្លៀកបំពាក់នាងទៀតស្ទះក៏បានបាញ់ទៅកាន់នៅសាញ់ក៏ថៅបាវមួយនេះកុំថាដល់សាន់ជីសម្បីតាជាក៏ណាមីໄວដែរចំណែកលូហ្វីរបស់យើងវិញមិនថាជាជាងផ្ទះរបស់មនុស្សឬជាជាងផ្ទះរបស់យទេទំនួលបានទាំងអស់ប្រើប្រាស់ជាមួយនឹង Gear 4បញ្ចេញកម្លាំងដៃ King Kong កាន់ហើយទំនួលជាជាងមនុស្សបានសម្រេច។